Angelina Jolie ប្រាប់វិធីសាស្ត្រខ្លះជួយដោះស្រាយវិបត្តិនៅ Afghanistan ក្នុងកំឡុងសម្ភាសជាមួយនឹងទស្សនាវដ្តី People តារាស្រី Angelina Jolie ដែលជាបេសកជនពិសេសរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួន UNHCR បានលើកឡើងពីបញ្ហាភាពតានតឹងដែលកំពុងតែញាំញីប្រទេស Afghanistan ក្រោយទ័ពសហរដ្ឋអាមេរិកដកខ្លួនចេញពីប្រទេសនេះ ECPAS control ហៅកថា EPC ចំណេញកំចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកំចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំក្រុមហ៊ុន TGN Cosmetic អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិមានស្តង់ដានិងមានសុវត្ថិភាពដល់អ្នកប្រើប្រាស់ប្រើមន្ត្រីធានាសងលុយវិញគ្រប់ចំនួន TGN អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិពិតៗ តារាសម្ដែងជួរមុខរបស់ហូលីវូដអេនជេលីណាជូលីបានចេញមកនិយាយពីបញ្ហាវិបត្តិដែលកំពុងតែកើតមាននៅក្នុងប្រទេសអាហ្គានីស្ថានក្រោយក្រុមតាលីបង់ចូលមកដកដាប់ប្រទេសនេះអ្នកស្រីអេនជេលីណាជូលីបានលើកឡើងថាលើកមុនក្រុមតាលីបង់គ្រប់គ្រងអាហ្គានីស្ថានពួកគេបានខំមនុស្សស្រីឲ្យនៅតែក្នុងផ្ទះហាមឃាត់នារីៗមិនឲ្យទៅសាលារៀននិងមិនឲ្យនារីមានសិទ្ធិបញ្ចេញមតិយោបល់ពួកយើងមិនដឹងទេថាក្រុមតាលីបង់បានផ្លាស់ប្ដូរឬអ
ោកយើងមានឱកាសអាចនៅក្បែរក្បែរជនជាតិអាហ្គានីស្ថានដែលកំពុងតែព្យាយាមប្រឹងប្រែងប្រកបដោយក្តីសង្ឃឹមនិងខិតខំបញ្ជៀសការប្រើប្រាស់ហិង្សានិងការធ្វើទុកបុកម្នេញក្នុងប្រទេសរបស់ខ្លួនតារាហូលីវូដដ៏ល្បីរូបនេះក៏បានលើកឡើងពីវិធីសាស្ត្រខ្លះៗដែលអាចជួយដោះវិបត្តិប្រទេសអាហ្គានីស្ថានផងដែរថាពួកយើងបានទទួលដំណឹងនឹងរឿងរ៉ាវដែលកើតឡើងនឹងការគំរាមសិទ្ធិមនុស្សដើម្បីធ្វើឲ្យអំពើរំលោភនានាដែលត្រូវបានលាក់បាំងអាចលាតត្រដាងចេញមកខាងក្រៅយើងក៏អាចគ្រប់គ្រងអង្គការសិទ្ធិមនុស្សដែលកំពុងតែធ្វើការងារនៅទីនោះក្នុងនោះអ្នកស្រីក៏បានបន្ថែមទៀតដែរថាយើងអាចសាកសួរទៅជនជាតិអាហ្គានីស្ថានថាពួកគេចង់ឲ្យយើងជួយទៅលើអ្វីខ្លះដែលពួកគេកំពុងត្រូវការជាចាំបាច់ហើយពួកគេចង់ផ្ញើសារអ្វីចេញមកកាន់ពិភពខាងក្រៅមុននេះអ្នកស្រី Angelina Jolie បានបង្កើតគណនីនៅលើ Instagram ជាលើកដំបូងដោយបង្ហោះសម្បត្តិពីក្មេងស្រីអាហ្គានីស្ថានម្នាក់នៅលើផុសរបស់ខ្លួនដើម្បីជាសម្លេងមួយជួយដល់ប្រជាជនប្រទេសនេះដែលកំពុងតែត្រូវបានគេរឹតត្បិតសិទ្ធិសេរីភាពក្នុងការទំនាក់ទំនងនិងការបង្ហាញគំនិតរបស់ពួកគេនៅលើបណ្ដាញសង្គមអ្នកស្រី Angelina Jolie គឺជាតារាហូលីវូដដ៏មានឈ្មោះបោះសម្លេងមួយរូបបច្ចុប្បន្នអ្នកស្រីមានវ័យ46ឆ្នាំអ្នកស្រីមានកូនចំនួន6នាក់ដោយក្នុងនោះកូនប្រុសច្បងរបស់អ្នកស្រីមានឈ្មោះថាម៉ាត់ដុកគឺជាកូនចិញ្ចឹមជនជាតិខ្មែរសូមអរគុណចំពោះការគាំទ្រត្រយង BigNews Easy Pass Control ហៅកាត់ថា EPC ជំនាញកម្ចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកម្ចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំក្រុមហ៊ុន TGN Cosmetic អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិមានស្តង់ដារនិងមានសុវត្ថិភាពដល់អ្នកប្រើប្រាស់ប្រើមិនត្រូវធានាសងលុយវិញគ្រប់ចំនួន TGN អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិពិតៗ